លើកយកប្រធានបទមួយនិយាយពីវិធីរងាប់សេចក្តីក្រោធដែលយើងគ្រប់គ្នាទាំងអស់តែងតែជួបប្រទះក្នុងជីវិតតិចច្រើនតាមកម្រិតនៃការអប់រំចិត្តរៀងៗខ្លួនសេចក្តីក្រោធហ្នឹងវាអាចធ្វើឲ្យយើងញ័រទាំងកាយញ័រទាំងចិត្តញ័របេះដូងធ្វើឲ្យនិយាយក៏ខុសហើយសម្រេចចិត្តក៏ខុសពេលខ្លះផ្ទុះទៅជាអំពើហិង្សាអាចវាយតតធៈគ្នាថែមទៀតផងហើយអាចធ្វើឲ្យកើតជំងឺបេះដូងរហូតដល់អ្នកខ្លះកើតជំងឺដាច់សរសៃឈាមខួរក្បាលហើយពេលខ្លះទៀតអ្នកខ្លះអាចទៅជាដេកមិនលក់បក់មិនលហើយគំនុំគុំគួនខាងក្រោតឆ្លោះប្រកែកទាស់តែងគ្នានៅក្នុងកន្លែងធ្វើការស្ថាប័នរដ្ឋឯកជនហ្នឹងគឺមានរឿងច្រើនណាស់ដោយសារយើងខឹងហើយមិនចេះគ្រប់គ្រងកំហឹងនឹងហើយរហូតដល់អ្នកខ្លះគុំគួនគ្នាសងសឹកគ្នាថែមទៀតផងអាហ្នឹងរឹតតែគ្រោះថ្នាក់ទៅទៀតអញ្ចឹងបើយើងដឹងថាយើងឆេវឆាវច្រើនជាមនុស្សល្ហុងខ្ចីយើងចាប់ផ្ដើមតាំងចិត្តថាយើងនឹងត្រូវកែកំហឹងហ្នឹងត្រូវគ្រប់គ្រងកំហឹងហ្នឹងយើងដេញវាចេញពីចិត្តរបស់យើងមិនទាន់បានទេប៉ុន្តែយើងដឹងថាខ្មោចខឹងហ្នឹងវានៅក្នុងចិត្តរបស់យើងហើយត្រូវតាមដានវានៅពេលដែលខឹងកើតឡើងមានស្មារតីមួយតាមដានថាកំហឹងរបស់អញកើតឡើងហើយហើយព្យាយាមទប់វាឆ្កឹះវាចេញពីចិត្តរបស់យើងបើយើងគិតទៅលើបុគ្គលហ្នឹងធ្វើឲ្យយើងក្តៅក្រហាយកុំសូវគិតហើយបើយើងគិតទៅលើរឿងហ្នឹងនាំឲ្យមួម៉ៅកុំសូវគិតរឿងហ្នឹងបើឧទាហរណ៍ថានៅកន្លែងហ្នឹងវាស្មុគស្មាញវាមួម៉ៅទេឧទាហរណ៍ទៅខាងក្រៅជួបជាមួយនឹងមិត្តភ័ក្តិជជែកគ្នាឬក៏ relax ដូចថារំហែកាយលំហែកាយមករយៈអញ្ចឹងទៅក៏វាអាចធូរស្រាលបានខ្លះប៉ុន្តែវាមិនទាន់បាត់ទេកំហឹងនៅក្នុងចិត្តរបស់យើងហ្នឹងវាចាំបាច់ត្រូវតែមាននៅខន្តីការអត់ធន់ចេះទទួលយកពាក្យពេចអ្នកដតីដែលមិនសមរម្យនិយាយមកលើយើងកុំអាលតបតទាំងកំហឹងទៅវិញពេលណាខឹងកុំអាលនិយាយកុំអាលសម្រេចចិត្តពេលដែលកំពុងខឹងនឹងពីព្រោះនិយាយទៅភាកច្រើនគឺខុសហើយសម្រេចចិត្តភាកច្រើនទៅនឹងនាំឲ្យមានវិប្បដិសារីថ្ងៃក្រោយមួយទៀតត្រូវមានការចេះលើកលែងទោសដល់អ្នកដតីនៅពេលដែលគេធ្វើអីឆ្គាំឆ្គងល្មមតិចតួចល្មមអាចបំភ្លេចទៅបានយើងគួរបំភ្លេចទៅកុំយកភ្លើងហ្នឹងមកអោបនៅក្នុងដើមទ្រូងហើយចេះតែស្រែកថាល្មិចបានក្តៅម៉េះល្មិចបានជីវិតហ្នឹងវាស្មុគស្មាញម៉េះល្មិចបានខ្ញុំហ្នឹងវាពិបាកជាងគេមិនតាមពិតអ្នកដែលនាំឲ្យខ្លួនឯងពិបាកគឺអ្នកដែលអោបកសោបទុកនៅក្នុងដើមទ្រូងហ្នឹងអាភាពមួម៉ៅក្តៅក្រហាយខឹងអអន់សុពន្ធចិត្តអ្នកដតីហ្នឹងយើងយកមកអោបនៅក្នុងទ្រូងហ្នឹងហើយចេះតែស្រែកថាពិបាកម៉េះពិបាកម៉េះមិនព្រមលែងវាចេញមិនព្រមបោះវាចូលក្នុងធុងសម្រាមទេអញ្ចឹងរឿងណាដែលអាចលើកលែងទោសបានគួរតែលើកលែងទោសទៅពីព្រោះបើយើងមិនលើកលែងទោះទៅយើងជាអ្នកធ្ងន់យើងរែកកាន់តែធ្ងន់ទៅធ្ងន់ទៅហើយយើងដើរអត់បានទៅមុខឆ្ងាយទេគោលដៅក្នុងជីវិតនឹងអត់បានវែងឆ្ងាយហើយមិនបានសេចក្តីសុខទៀតអានឹងមួយមួយទៀតគឺមាននៅមេត្តាជារឿយរឿយមេរោគកំហឹងនេះវាដុះនៅក្នុងចិត្តរបស់យើងនឹងវាខ្លាយទៅជាស្នឹមខ្លាយទៅជាច្រេះហើយហើយវាពិបាកនឹងដុសខាត់សម្អាតណាស់ហើយមិនអាចដាក់ថ្នាំមកគ្រាប់ធ្វើឲ្យកំហឹងហ្នឹងបាត់បានទេមិនបានទេអញ្ចឹងវាទាល់តែត្រូវការយើងដុសខាត់សម្អាតរឿយរឿយវាហាក់ដូចជាថាបើអ្នកធ្វើឆ្លាក់ពុទ្ធរូបអញ្ចឹងមិនមែនយកប្រដាប់ដុសហ្នឹងដុសមកឆ្វាច់ទៅអាលោងឯងមិនមែនត្រូវការដុសខាត់ទៅមកទើបពុទ្ធរូបនឹងស្អាតទៅបានយ៉ាងណាខួរក្បាលរបស់យើងនឹងក៏អញ្ចឹងដែរវាត្រូវការយកអារឿងល្អល្អយកអាគំនិតល្អល្អយកអាការគិតល្អល្អនឹងយកមកទុកក្នុងខួរក្បាលទើបអាការគិតអាក្រក់អាក្រក់នឹងវាអត់មានពេលចូលមកពីព្រោះយើងលវល់តែគិតរឿងល្អល្អអញ្ចឹងការចម្រើនមេត្តានេះជា
វិធីសាស្ត្រមួយដែរហើយការចម្អិនមេត្តានឹងត្រូវតែជានិច្ចកាលចឹងទៅជួបអ្នកណាក៏ញញឹមញញែមរួសរាយរាក់ទាក់ហើយបើនិយាយនឹងក៏ត្រូវឆែកមើលបេះដូងខ្លួនឯងសិនដែរមុននឹងនិយាយចេញមកនោះតើមានបំណងឲ្យគេឈឺចាប់តើវាក្តៅឈួលមកពីក្នុងទេអានឹងដូចថាពេលណាកំហឹងនឹងកើតឡើងយើងដេញឧទាហរណ៍បើសិនជាចោលចូលផ្ទះយើងដេញវាចេញពីផ្ទះយើងមិនឲ្យវាចូលវាចូលមកវាលួចទ្រព្យសម្បត្តិយើងយ៉ាងណាកំហឹងនឹងដូចជាចោលមកលួចប្លន់សេចក្តីសុខក្នុងចិត្តយើងតើវាមកយើងត្រូវដេញវាចេញពីចិត្តរបស់យើងចំណុចមួយចុងក្រោយដែលល្អគឺថាមានបញ្ញារៀនស្វែងយល់អំពីដំណើរនៃជីវិតនេះពីព្រោះជីវិតនេះវាមិនមែនចេះតែបានអីតាមយើងចង់ទេវាមានពេលខ្លះបានវាមានពេលខ្លះមិនបានវាមានពេលខ្លះមានរឿងល្អវាមានពេលខ្លះមានរឿងមិនល្អជារឿងធម្មតានៃជីវិតហ្នឹងពេលខ្លះកូនស្ដាប់ពេលខ្លះកូនមិនស្ដាប់ពេលខ្លះរស់ស៊ីខ្លាចពេលខ្លះរស់ស៊ីចំណេញពេលខ្លះគេសរសើរពេលខ្លះគេនិន្ទាហើយមានបញ្ញាទទួលស្គាល់ការពិតនៃជីវិតថាជីវិតហ្នឹងវាត្រូវតែអញ្ចឹងវាមានជួបវាមានព្រាត់វាមានល្អវាមានអាក្រក់ពេលរឿងដែលវាកើតឡើងគឺយើងអត់សូវភ័យដែរដូចជាចេញវិញ្ញាសាមករាល់ថ្ងៃហើយបើយើងមិនត្រៀមខ្លួនទេយើងមិនព្រមទទួលស្គាល់មិនរៀនមេរៀនជីវិតហ្នឹងឲ្យចេះទេពេលជីវិតហ្នឹងឲ្យវិញ្ញាសាយើងមកយើងប្រឡងធ្លាក់យើងមួម៉ៅយើងក្តៅក្រហាយយើងតក់សិចយើងអន់ចិត្តយើងឆេវឆាយអាហ្នឹងយើងប្រឡងធ្លាក់តើលាមានបញ្ញាវិធីសាស្ត្រផ្សេងផ្សេងទៀតឧទាហរណ៍ថាខੰងទៅងូតទឹកខੰងទៅស្រែកអីចឹងទៅរហូតដល់ប្រទេសខ្លះគេបោកចានបោកឆ្នាំងអីចឹងទៅដើម្បីឲ្យបន្ថយកំហឹងជាវិធីសាស្ត្រអាចបន្ថយកំហឹងដែរប៉ុន្តែមិនមែនជាថ្នាំព្យាបាលទេអាហ្នឹងវាឧបមាដូចជាយើងឈឺជំងឺហើយដល់ពេលយើងយកថ្នាំស្ពឹកមកចាក់ចឹងវាបាត់អាឈឺហ្នឹងមែនអាស្នាមរបួសហ្នឹងវាបាត់ឈឺមែនប៉ុន្តែវាមិនបានព្យាបាលទេយ៉ាងណាអាបោកចានអាបោកឆ្នាំងអាទៅផឹកទៅស៊ីទៅបើឈឺចិត្តគេហ្នឹងវាជាថ្នាំស្ពឹកទេប៉ុន្តែមិនមែនជាថ្នាំព្យាបាលជំងឺកំហឹងនៅក្នុងខ្លួនទេដូច្នេះមានតែការទទួលស្គាល់ថាខੰងហ្នឹងมันល្អហើយតាំងចិត្តថាត្រូវកែវាចំណុចទី1ចំណុចទី2គឺថាយើងត្រូវចេះមានខន្តីចេះអត់ធន់មិនតបតទាំងកំហឹងភ្លាមភ្លាមទេចំណុចទី3គឺត្រូវចេះលើកលែងទោសអ្វីណាដែលយើងអាចលើកលែងបានយើងគួរទៅលើកលែងហើយចំណុចទី4គឺថាយើងមានមេត្តាជាប្រចាំរឿយរឿយក្នុងបេះដូងរបស់យើងនឹងត្រជាក់ទាំងកាយត្រជាក់ទាំងចិត្តមនុស្សជុំវិញខ្លួនក៏យើងបានក៏បានសុខដោយសារមេត្តារបស់យើងហើយចំណុចទី5ត្រូវមានបញ្ញាទទួលស្គាល់ការពិតនៃជីវិតនេះទើបជីវិតនេះមិនសូវមានទុក្ខច្រើនហើយអាចលះបង់កំហឹងតែកណ្ណាកំហឹងតិចទៅចិត្តរបស់យើងក៏បានសុខច្រើនដែរអរគុណសម្រាប់មនុស្សសាមញ្ញជនយើងអ្នកណាក៏ចេះខឹងដែរបើខឹងតិចខឹងច្រើនតាមសមត្ថភាពដែលបានអប់រំចិត្តរបស់យើងនឹងបានកម្រិតណាបើយើងអាចកែបានបើសិនជាយើងដឹងថាយើងឆេវឆាវច្រើនពីព្រោះឆេវឆាវខឹងច្រើនទៅវាធ្វើឲ្យយើងមិនសប្បាយចិត្តមួម៉ៅបើតាមក្បួនពេទ្យអ្នកនឹងកើតជាជំងឺកាំងបេះដូងឬក៏រហូតដល់ខឹងពេលខ្លះដាច់សរសៃឈាមគូក្បាលស្លាប់ក៏មានដែរជាងតលយើងរក្សាចិត្តហ្នឹងឲ្យបានបើបដោយវាពេកទេកំហឹងជិះជាន់យើងដុតទាំងចិត្តដុតទាំងកាយរបស់យើងឲ្យឆាប់ចាស់ឲ្យឆាប់ស្លាប់ទៀតផងចឹងវាតលថាទទួលស្គាល់ថាកំហឹងវាមិនល្អហើយត្រូវមានខន្តីអត់ធន់ថារឿងរ៉ាវក្នុងជីវិតហ្នឹងវាមានពេលខ្លះបានដូចចិត្តវាមានពេលខ្លះមិនបានដូចចិត្តទេអញ្ចឹងចេះអត់ធន់ថាអញ្ចឹងហើយជីវិតហ្នឹងវាអញ្ចឹងហើយត្រូវចេះអត់ឱនយោគយល់គ្នាធ្វើខុសទាស់ម្ដងម្កាលកុំចាប់កុំហោះអូសដំណើរឬក៏ថាជន់ពលិចគ្នាអត់ឱនយោគយល់អធិស្ស្រ័យភ្លេចណារឿងណាដែលវាហួសទៅហើយហ្នឹងកុំសើសំរឿងសំក្តៅក្រហាយច្រើនពេកអ្នកខ្លះទៅជួយចិត្តសំរឿងក្តៅក្រហាយពីមុនមកគេស្ដីគេថាឬក៏រឿងអីដែលវាមិនសូវត្រូវចិត្តហ្នឹងចេះតែប្រមូលមកហើយប្រមូលមកវាក្តៅក្រហាយតែខ្លួនយើងនឹងឯងអញ្ចឹងតន្តរៀនភ្លេចខ្លះហើយមួយចំណុចទៀតនោះគឺមានបញ្ញាស្វែងយល់អំពីការពិតនៃជីវិតថាជីវិតហ្នឹង
វាតែងតែជួបរឿងល្អខ្លះមិនល្អខ្លះរឿងគេសរសើរខ្លះនិន្ទាខ្លះសោកខ្លះទុកខ្លះជួបខ្លះព្រាត់ខ្លះជីវិតហ្នឹងវាមិនអាចជៀសផុតបានអ្នកណាក៏ជួបរឿងចឹងចឹងដែរអញ្ចឹងមានថ្នាំប្រមាណគ្រាប់ហ្នឹងដាក់មកទៅធ្វើឲ្យកំហឹងហ្នឹងវារៀងស្រាលមានតាំងពីថ្នាំខន្តីមានតាំងពីថ្នាំអត់អោនវាមានតាំងពីថ្នាំកុំស្ដាយបំភ្លេចរឿងចាស់ចោលទៅវាមិនមែនថាបំភ្លេចចោលទេយកជាមេរៀនប៉ុន្តែកុំស្ពាយមកច្រើនពេកហើយមានតាំងពីថ្នាំបញ្ញាជាបាជំងឺកំហឹងហ្នឹងទៅអាហ្នឹងយើងធូរស្រាលយើងដោះខ្លួនឯងឲ្យចេញពីផុតភ្លើងកំហឹងហ្នឹងភ្លើងកំហឹងមិនសូវបានដុតយើងយើងក៏បានរៀងរាល់ថ្ងៃហ្នឹងតែងតែមានពេលខ្លះយើងមូម៉ៅចិត្តតែហេតុអីបានវាមូម៉ៅថាមកពីទាស់ចិត្តមិនបានទាស់ថាវាមិនពេញចិត្តរឿងដែលកើតឡើងហ្នឹងមិនត្រូវចិត្តហេតុអីបានមិនត្រូវចិត្តមកពីមិនព្រមបើព្រមអត់មូម៉ៅទេបើឧទាហរណ៍ថាយើងគេស្ដីឲ្យយើងយើងមិនព្រមមិនចង់ឲ្យគេស្ដីឲ្យទើបយើងវាមួម៉ៅប៉ិនបើយើងព្រមតើអាវាមានពេលដែលត្រូវគេស្ដីឲ្យខ្លះចឹងហ៎វាមានពេលខ្លះគេសរសើរចឹងហ៎ពេលយើងព្រមទីយើងអត់ទៅមួម៉ៅចិត្តទេយើងហាក់ដូចជាថាបើយើងជាអ្នកទទួលភ្ញៀវនៅរ៉េស្តូរ៉ង់ឬក៏នៅសណ្ឋាគារវាមានភ្ញៀវខ្លះមិនល្អកាតភ្ញៀវខ្លះក៏ល្អមកយើងជាម្ចាស់ផ្ទះជាអ្នកទទួលភ្ញៀវនោះគឺថាយើងត្រៀមខ្លួនត្រៀមចិត្តហើយយើងមិនស្អីជាមួម៉ៅទេបើទោះជាភ្ញៀវនឹងមកម៉ាំងក៏យើងរៀងញញឹមធម្មតាអញ្ចឹងទៅយើងក៏មិនសូវខាតទុកដែរពីព្រោះយើងបានត្រៀមចិត្តពីព្រោះយើងព្រមទទួលថាមានភ្ញៀវខ្លះមិនល្អអញ្ចឹងយ៉ាងណាមួម៉ៅក្តៅក្រហាយច្រើនហ្នឹងដោយសារយើងមិនព្រមអញ្ចឹងវាទៅលើរៀនព្រមរឿងរ៉ាវដែលកើតឡើងក្នុងជីវិតហ្នឹងមិនមែនថាយើងឲ្យគេជិះជាន់ទេប៉ុន្តែក្នុងផ្លូវចិត្តរបស់យើងយើងគិតថាជីវិតហ្នឹងវាមានរឿងអញ្ចឹងវាមានរឿងដែលទាស់ចិត្តវាមានរឿងដែលពេញចិត្តបើយើងពេញចិត្តយើងទទួលទៅបើយើងទាស់ចិត្តក៏យើងព្រមណាហើយយើងរកវិធីដោះស្រាយទៅធ្វើម៉េចជីវិតហ្នឹងវាត្រូវទៅជួបរឿងអញ្ចឹងអញ្ចឹងយើងមិនអាចបដិសេធបានដូចជាយើងមិនអាចបដិសេធថាថ្ងៃត្រូវលិចហ្នឹងហើយយើងមិនអាចខាត់វាមិនឲ្យលិចបានវាជារឿងធម្មតាអញ្ចឹងដល់ពេលយើងព្រមយើងសប្បាយចិត្តយើងមិនសូវមួម៉ៅច្រើនទេអនុមោទនាវាអាចកើតពីបញ្ហាគ្រួសារវិបត្តិក្នុងគ្រួសារព្រាត់ប្រាស់បងប្អូនស្លាប់ញាតិមិត្តឬក៏សម្ពាធពីការងារច្រើនពេកមកខ្លាំងច្រើនពេកសិក្ខាតឬក៏ថាធ្លាក់បុណ្យធ្លាក់យសជាងគេស្ដីបន្ទោសច្រើនពេកហើយយើងទលាប់គិតអត់សណ្ដាប់ធ្នាប់ញេញ៉ៃស្មុគស្មាញឆេវឆាវពេកអាចឲ្យនាំឲ្យ stress ដែរហើយយើងមិនទម្លាប់បានអប់រំចិត្តពីមុនមកអញ្ចឹងមនុស្សម្នាក់ៗវាមាន stress នឹងកម្រិតផ្សេងៗគ្នាតាមរបៀបបបនៃការរស់នៅហើយនឹងរបៀបបបនៃការគិតខុសៗគ្នាអញ្ចឹងបើមានបញ្ហាស្មុគស្មាញហ្នឹងយើងអាចមានវិធីសាស្ត្រខ្លះអាចជួយកាត់បន្ថយខ្លះឧទាហរណ៍ថាអ្នកខ្លះទៅហាត់ប្រាណក៏អាចជួយឲ្យកាត់បន្ថយ stress នឹងបានខ្លះនិយាយលេងជាមួយមិត្តភក្តិជិតស្និទ្ធទៅហើយអ្នកខ្លះទៀតតែស្ដាប់ចម្រៀងអីចឹងទៅជាវិធីសាស្ត្ររបស់គេហើយដើរលេងកំសាន្តលំហែក៏អាចជួយដែរវាមិនសូវគិតច្រើនពេកសម្រាកសម្រានឲ្យបានអញ្ចឹងបានគេឲ្យប្រើថ្នាំអ្នកដែលមានបញ្ហា stress ច្រើនហ្នឹងប៉ុន្តែថ្នាំមិនអាចជួយបានទាំងស្រុងទេជួយបានខ្លះរបបអាហារក៏អាចជួយដែរហូបឲ្យល្មមហូបរបស់ណាដែលមានប្រយោជន៍ដល់សុខភាពកុំហូបសាច់ច្រើនពេកវានាំឲ្យមានបញ្ហាមួម៉ៅដែរអាចអានសិភៅល្អល្អអានសិភៅអប់រំពីជីវិតមេរៀនជីវិតហ្នឹងឬក៏ជីវិតរបស់អ្នកប្រាជ្ញដែលគេបានឆ្លងកាត់ការលំបាកអីចឹងឬក៏មេរៀនជីវិតដែលអ្នកណាដែលធ្លាប់ជួបការលំបាកហើយគេអាចឆ្លងកាត់បានយើងអាចយកជាមេរៀនបានអានពីសិភៅអប់រំចិត្តហើយជួបជាមួយនឹងអ្នកប្រឹក្សាយោបល់ជាអ្នកមានពិសោធន៍ក្នុងការអប់រំចិត្តឬក៏ថាធ្វើចិត្តឲ្យបាននឹងណោហ្នឹងជាប្រសងក្តីជាគ្រូក្តីដែលមានវិជ័យកទេសការអប់រំផ្នែកចិត្តសាស្ត្រហ្នឹងបានច្រើនហើយមួយចំណុចទៀតដែលយើងអាចធ្វើបានដែរគឺការធ្វើសមាធិឬក៏ធ្វើចិត្តឲ្យស្ងប់ឲ្យនឹងណោហើយ
สมาธินั่งยืนกุมกิดทัตตัวเลยยืนตึงกุยเป็นเพนนองกุตุมเนี่ยไอถือไอถือสมาธิบ้านปีนั้นก็ยืนไอถือสมาธิบ้านเนี่ยไปยืนเป็นเปย์ยืนกุยถือสมาธิสมาธินั่งเป็นใจสูดตึกทากาตั้งจิตไอนั่งไอตรองอัศเรนั่งเลยใส่ยืนกิดอันใหญ่ใหญ่เปย์ยืนกิดแต่ประเดี๋ยวตากิดนี่กิดนู่มันประกอบเจียมวยน้าให้จังการถือสมาธิคือไทยเอายืมเราตะเลือเรื่องไอ้มวยคือถ้าเราตะเลือเรื่องหนึ่งแต่มวยอุตตรบุเราบีทางหามเจงหามโจ้คือเราตะเลือแต่ทางหามเจงทางหามโจ้ก็มาจับยืมนั้นวิหาหาตะเลือเรื่องไอ้เพียงเสียงเตี้ยนไอ้เบื่อหาหาก็ตีนมาทำแต่ทางหามเจงทางหามโจ้หรือก็ทำไปยืมจำราเมตตาจัดนั้นโซมุขชมบานซอกโซมุขชมรุจพอดปิตกนั้นปีนั้นเตอร์เวลมาว่าเบื่อเบื่อบีจะเพลงเว้นเวลาลูปไปเติมเอาโซมุขชมบานซอกโซมุขชมรุจพอดปิตกนั้นជាវិធីសាស្ត្រមួយដែរគឺចិត្តឲ្យនឹងឲ្យផ្ចង់ឲ្យ focus ឲ្យ concentrate ទៅលើតារឿងនឹងមួយឯងប៉ុន្តែបើយើងមានពេលយើងធ្វើសមាធិអញ្ចឹងទៅជួបមួយគ្រូដែលមានការណែនាំពីរបៀបធ្វើហ្នឹងទៅហើយមួយទៀតការធ្វើការតាមដានចិត្តជាប្រចាំឧទាហរណ៍ថាយើងដេកដើរឈរអង្គុយនិយាយស្ដីហ្នឹងរៀបចំចិត្តគំនិតហ្នឹងថាបើគិតទៅរឿងផ្សេងរឿងណាដែលស្នល់សក់ស្មៃហ្នឹងទាញចិត្តមកវិញទៅលបឲ្យស្មារតីហ្នឹងវាខ្លាំងជាងអាចិតដែលហោះហើរទៅហ្នឹងទៅលបទាញវាមកគិតរឿងណាដែលនាំឲ្យសុខចិត្តគិតដល់មនុស្សណាដែលនាំឲ្យរីករាយចិត្តហើយបើវារត់ទៅឆាប់ទាញវាមកវិញរត់ទៅចាប់ទាញវាវិញហើយទៅសែបគប់ជាមួយមនុស្សណាដែលមានចិត្តនឹងណូសូមឲ្យគេជួយឲ្យយោបល់ប្រឹក្សាយោបល់ជាមួយគេហើយអញ្ចឹងអាថ្នាំការពារជាប្រចាំថ្នាំនៅក្នុងបេះដូងរបស់យើងថ្នាំសតិបញ្ញាស្មារតីភាសាអង់គ្លេសហៅ mindfulness ហ្នឹងជាថ្នាំមួយសម្រាប់ព្យាបាលជំងឺ stress នឹងបានល្អមែនតើសម្រាប់អ្នកវិទ្យាសាស្ត្រក៏គេ recommend គេឲ្យយោបល់ថាយើងទាំងអស់គ្នាហ្នឹងត្រូវចម្រើនសតិស្មារតីហ្នឹងជារឿយរឿយក្នុងជីវិតរស់នៅជាប្រចាំថ្ងៃជាអ្នកណាក្តីធ្វើការរដ្ឋធ្វើការឯកជនជាអ្នកបុគ្គលជាកុហកក្តីគឺថាមានសតិស្មារតីនឹងជាប្រចាំតាមដានសកម្មភាពដូចថាកុំឲ្យភ្លេចខ្លួនណាកុំឲ្យចិត្តគិតតែថាបាទលវលវិគិតអានេះបន្តិចអានោះបន្តិចជុំចិត្តតាអញ្ចឹងវាអស់កម្លាំងដូចស្វាអញ្ចឹងចិត្តយើងនឹងវាដូចស្វាវាហក់ទៅនេះបន្តិចហក់ទៅនោះបន្តិចហើយចិត្តរបស់យើងនឹងកាលណាគិតច្រើនពេកវាអស់កម្លាំងឧទាហរណ៍យើងរត់ខ្លាំងពេកអញ្ចឹងទៅវាអស់កម្លាំងចិត្តរបស់យើងហ្នឹងក៏អញ្ចឹងដែរតែហក់លោតពេកទៅយើងអស់កម្លាំងធ្វើអីមិនខាត់ stuck នៅហ្នឹងវាថាវាអត់ចង់វាអស់កម្លាំងលេងតែអញ្ចឹងចាប់តល់ថាមានស្មារតីមួយតាមចិត្តហ្នឹងថាគិតរឿងណាហើយប្រកបជារឿងនឹងមួយហើយរឿងណាដែលគិតទៅវាសប្បាយវារីករាយទម្លាប់គិតរឿងហ្នឹងទម្លាប់នឹកដល់បុគ្គលហ្នឹងកុំសូវនឹកដល់អារឿងណាស្មុគស្មាញពិបាកធ្វើឲ្យយើងស្ដាយសាហាយរឿងដែលកលោផុតទៅហើយហ្នឹងកុំសើមរំលឹកលើកវារឿងដែលប្រឡងទៅហើយនាំឲ្យក្តៅក្រហាយហ្នឹងកុំសើមរំលឹកលើកទេហើយក៏កុំសើស្មុគស្មាញគឺបារម្ភឬក៏បារម្ភពេករឿងអ្វីដែលមិនទាន់មកដល់ហ្នឹងអាហ្នឹងទើបអាចជួយយើងហ្នឹងឲ្យរក្សាស្មារតីហ្នឹងនឹងនៅទៅបានជួយកាត់បន្ថយ stress បានខ្លះប៉ុន្តែសំខាន់គឺថាជាប្រចាំជាប្រចាំហ្នឹងគឺអត់មានអ្នកណាជួយយើងក្រៅពីការតាំងចិត្តការចម្រើនសតិស្មារតីជាប្រចាំហ្នឹងឯងអាចជួយយើងរៀងរហូតទៅអ្នកដទៃអាចឲ្យយោបល់ខ្លះប៉ុន្តែមានតែយើងឯងអាចរក្សាចិត្តហ្នឹងដោយមានសតិស្មារតីហ្នឹងជាអ្នកទាញចិត្តហ្នឹងវាហោះហើរវាញ៉ែញ៉ៃវាគិតទៅប្រែប្រាគិតស្អប់នេះគិតរឿងនេះញ៉ែញ៉ៃពេកទាញវាមកគិតរឿងណាដែលមានប្រយោជន៍ឬណាដែលល្អតែវាយើងដាក់គំនូសផ្លូវកុំឲ្យឆ្លងកាត់ចឹងណាសតិហ្នឹងដាក់គំនូសចិត្តហ្នឹងកុំឲ្យវាបើកទៅឆ្វេងដៃគេខ្លាចមុខគេខ្លាចមានគ្រោះថ្នាក់ចឹងយ៉ាងណាសតិហ្នឹងវាទាញចិត្តហ្នឹងឲ្យនៅក្នុងរឿងណាដែលនាំឲ្យមានប្រយោជន៍នាំឲ្យរីករាយតាមផ្លូវចិត្តហ្នឹងជាវិធីសាស្ត្រអាចកាត់បន្ថយ stress បានអ្នកហ្នឹងសត្វតែមានកំហឹងរៀងៗខ្លួនពីកំណើតមកគាត់ថាអ្នកខ្លះខឹងច្រើនអ្នកខ្លះខឹងតិចប៉ុន្តែបើឧទាហរណ៍ថាអ្នកហ្នឹងស្ពាយកំហឹងនឹងតាមខ្លួនជាប្រចាំអាហ្នឹងវាខ្លាចទៅជាព្យាបាទអាហ្នឹងអត់មានពីណាក្តៅក្រហាយជាងយើងឯងវាឧបមាដូចជាយើងអោបភ្លើងខឹងគេអញ្ចឹងយើងដេកអោបភ្លើងរហូតស្អែក
chụp với chăm anh chia đạo về hay là chẳng dướng lại cả tục khăn chẳng kì dù dù tất cả chỉ chung ngữ miền bị bắt lời chặt tiệt phong chẳng với tôi là thầy dương riêng bỏ lương đừng chào tới khăn hoặc khăn mà phẹt chẳng tới hãy bỏ chào tới hãy chơi ọt thôn khá tới rừng ra khăn ông chỉ vấn ông gần mẹn xây xây thở tạm chất là hốt mẹn côn thu thở tạm chất dương là hốt mẹn nè cầu một cọp nâng chết thật thư ấy bình chất dương hậu đấy vì mình bị khắc kết thư thở chất luôn mình bị khắc kết thư mình thở chất chẳng tôi là dương miền bình nhà mùi tiết ọt thôn hói miền bình nhà mùi tiết tha chỉ vượt nâng viên chẳng là chẳng thừa dương miền khăn tây miền ọt thôn ta lọp vì cầm hăng cầm lọp vì phía bát miền tệ xài mê ta ở nhà đất tây nâng bàn sọc bình lâm là ưng xô mới sọc sạp tầng ó bàn sức ở đây sọc chụp nhạc ná nhờ nhớm rù rìa bì khăn ông chất bì khăn ông bè đô màu nâng bùm nón bịa xùm đầy như vậy của chồng ở kê ban sóc xông bây tạc cài vì ca thương nâng của khăn miên bùm nón chồng ở nhạc nâng nhạc đợt tầy nâng cả tục bà này chỉ tầm bốn cái nhạc ban bì giáo bì tất chất lo tất chất tất chạy bà dương nó cứ dương khuôn dương nâng ai dương vì mình muốn mà mình đã có hai mình xmọc xmà nhờ hãy nhạc này mà bà sài cho mùi dương nâng của bàn thì chạy đại ưu bà mà đôi chìa tất nhắn kì màu thắp tới cùng việc bạch sợi hay rồi kì màu đại cái ngu tới cùng việc bạch đại chẳng tới nhưng tôi dương khai thì chỉ mình nụ tật cũng khai thì chỉ mình nụ lường bạn dương của bạn sóc thì các bạn ít vừa ấy không mà lời dương nâng nè khla hoàm rừng cầm học học con nâng tam luôn mua mà đại cả hai là hô chẳng tới mà tật biệt tật mà khai bị khai nó khơi nhang về nát đại về nâng tầm bất tư nẹt ná của miền cầm hồ đấy nẹt khát thu khâu đại chế tử ná nẹt khát thu khâu đại chế tử ná và đấy dương ai miền chùm rơ thật tái dương vô cầm hồ nẹt đất tí một bầm phản dịch ấy sọc luôn dương rưỡi của dương ai riêng ọt áo lược lên tù đoàn nẹt đất tí hói chui này nòm nẹt đất tí đòi tất chất lò bình anh nói về này lời dương này dương lương dương ai chạy với sự mẹp đạm bài anh sự mẹp hô của bán và này bầm xuống xuống lương nó ai đập tè dương chạy của bán này chẳng cầm hăng thằng khá nóng này để bị chết tình nông ở dương đại cả hai mùa mai cho mùi này nâng à bà lõ dương ai nai nông này nâng bà dương kết thà này nâng thừa ấy khó chống hay nai nông nâng đại tật chật lõ ở miền bùm nón chọn mình chứ chọn thua ấy nè nâng đại hái rứa co chọn tiếp tôi bằng ạ rừng thua khó cái nằm mến không chất nâng chọn chọn chơi ở khí nâng vì nè ăn ra vậy à bởi nè bởi dương cung mới dương áo lương tam luôn dương là hậu tới hay dương mình riêng lược lên tốt anh nâng chia sẽ gây tục to luôn bởi dương nghe chúng với tôi là thầy dương chân ấy cầm hoa nẹt đất tấy chỉ mê riến sầm hẹp khuôn dương hái chiều ca sầm hẹp dương đo đầm bồ miên đo nẹt đất tấy để thực chất là ở hái rồi bị sầm đầy nước ở ru bị xả tiết để bọn sầm đầy nước nông sập bồ đề sạ vi cha rừng vi cha bỏ mình đất vi cha bỏ nẹt prai nước miên phèm miên dây bị vứt miên dây bị miên bị giói dây đòi thực chất mê tá trong anh đã được tây bàn bây giáo hơi giấy mưa cả lạc thị xã bê và liền ấn hơi đừng dạy được chuyện em là hai em mình mà anh dạy cùng rùi chia bị tích kê tê nâng dưỡng có bàn xa khá luôn dưỡng mình bòm cùng hăng dưỡng mình spia dùm hồ nâng tam khá luôn nè dương của xá là dương ai miền nào cả đó hỏi nạn đất tây nó sừng nhẹ ở cái cài khuôn phòng hỏi bờ cái cài tam dương là nó dư đường là ô vân ở bên sân chỉ kia mình cài là nó cầm bọn anh tự tui vô tờ dương ở đất khuôn anh để xa cầm hồ nạn đất tây.